ញោមត្រសក់ស្រូវអញ្ចឹងយើងយកសក់ស្រូវរបស់យើងពីរមកតបមកយើងពុះជាពីរបែបហ្នឹងទៅហើយយើងហាន់វាជាចំណិតតូចៗហើយបន្ទាប់មកទៀតគឺយើងយកគ្រាប់វាចេញអស់មកជាគ្រាប់វាចេញអស់ហើយបានយើងយកដាក់ចូលទៅក្នុងចានហើយយើងរោយជាមួយអំបិលយើងប្រឡាក់ជាមួយអំបិលអញ្ចឹងមកដើម្បីឲ្យត្រសក់របស់យើងហ្នឹងវាទន់បន្តិចតមកទៀតយើងចាក់ទឹកលាងតែម្ដងគឺយើងលាងវាឲ្យស្អាតមកនៅពេលដែលយើងលាងស្អាតហើយបានយើងយកវាមកលាយគ្រឿងបន្តិចមកចឹងការលាយគ្រឿងគឺអត់មានអីទេទឹកសុសរបស់យើងគឺមានស្រាប់ហើយគឺយើងគ្រាន់តែដាក់ជាមួយនឹងម្ទេសជាមួយនឹងខ្ទឹមសហើយជាមួយនឹងល្ងមកហើយបន្ទាប់មកទៀតគឺយើងចាក់ទឹកសុសយើងចូលមកហើយយើងបន្ថែមជាមួយនឹងប្រេងក្តៅបន្តិចផងហើយទឹកសុសរបស់យើងនេះគឺបានន័យថាយើងលាយគ្រឿងហើយគឺមានស្ករមានប៊ីចេងនៅក្នុងនឹងស្រាប់ហើយអញ្ចឹងយើងចាក់ចូលមកយើងច្របល់ចូលគ្នាឲ្យសព្វមកនៅពេលដែលសព្វហើយយើងអាចដាក់ចូលទៅក្នុងចានមួយមកហើយយើងស្រូបជាមួយនឹងទឹកសុសរបស់យើងពីលើមកតែប៉ុណ្ណឹងគឺរួចរាល់តែម្ដងចា៎